បុរីបើគេលក់បើយើងទៅចង់ទិញផ្ទះឡូនៅក្នុងបុរីនៅក្នុងខុនដូអីវិញណាស្រួលទេស្រួលជាងទៅទិញដីនៅឯឆ្ងាយកាលណាយើងទៅទិញបុរីយើងទៅតាក់ទងក្រុមហ៊ុនអញ្ចឹងយើងត្រូវច្បាស់ថាទី1គម្រោងហ្នឹងមានលិខិតអាជ្ញាសាងសង់ហើយបើគម្រោងហ្នឹងអត់ទាន់មានលិខិតអាជ្ញាសាងសង់ទេកុំទិញល្អជាងកុំទិញហ្មង ហើយបើបើបងប្អូនទៅទិញផ្ទះទិញដីទាំងអត់មានលិខិតអាជ្ញាសាងសង់បងប្អូនកុំបន្ទោសកុំបន្ទោសរដ្ឋកុំបន្ទោសក្រសួងបងប្អូនអត់ត្រូវទិញទេទីមួយវាអត់មានពីណាត្រួតពិនិត្យសុវត្ថិភាពផងអញ្ចឹងគឺកុំទិញហ្មងហើយបើគេថាហីអឺអឺធ្វើឲ្យចិត្តហើយហើយអឺឬក៏គេថាឬក៏គេលាក់គេថាចាំថ្ងៃនេះគេចាំថ្ងៃនោះអើចាំថ្ងៃនោះទៅយើងមិនទាន់អាចទិញមិនចេះខ្វះឲ្យផ្ទះបាទអត់ត្រូវទៅបន្ថយទេ ព្រោះមានក្រុមហ៊ុនច្រើនមានបុរីគេច្រើនណាស់ដែលគេស្របច្បាប់នោះហើយមានបុរីគេរាប់សិបរាប់រយនោះ600 700ផ្លាយនោះដែលដែលអឺគេគេត្រឹមត្រូវតាមច្បាប់ហើយប្រជាជនគេចូលនៅរស់នៅសុខសុខសប្បាយមានបញ្ហាអីសូម្បីតែកូវីដក៏ដោយបញ្ហាសេដ្ឋកិច្ចក៏ដោយអត់មានទេមានបញ្ហាតែប្រមាណបុរីដែលយើងជួបប្រទះហ្នឹងតាដែលភាគច្រើនគឺអត់មានច្បាប់ទេអត់មានច្បាប់សាងសង់នេះមួយទី2សួររកថាបានកម្មសិទ្ធិបានកម្មសិទ្ធិគម្រោងហ្នឹងនៅណាហើយឈ្មោះពីណាហើយបើឃើញបានកម្មសិទ្ធិនឹងឈ្មោះអ្នកផ្សេងទេកុំទិញទៅមកពីព្រោះវាយើងឯងទៅជាទិញដីអ្នកផ្សេងមិនមែនទិញដីបរិយទេមិនមែនទិញដីគម្រោងទេហើយបើគេមកឲ្យមើលទេកុំទិញទៅបើគេលាក់ទេកុំទិញទី2ខ្លាចបានហ្នឹងទៅជាប់នៅធនាគារណោះ បាទ បាទហើយបើបានដីនៅជាប់ធនាគារកុំទិញទៅបើគេមិនបង្ហាញយើងក៏កុំទិញទៅហ្នឹងយើងសុវត្ថិភាពហើយ ព័ត៌មាន អត់អត់អីបាក់ទេ បាទព័ត៌មានទាំងអស់ហ្នឹងអាចអាចយកពីក្រសួងបានទេរបាយចេញពីក្រសួងបាន អត់ទេសួរក្រុមហ៊ុនបើគេលាក់មានន័យថាក្រុមហ៊ុនហ្នឹងបន្លំយើងហើយយើងត្រូវធ្វើជាប្រជាពលរដ្ឋសកលយើងត្រូវធ្វើជាអ្នកជាអ្នកឆ្លាតខ្លួនឯងយើងអត់ត្រូវយើងអត់ត្រូវចូលក្នុងអន្ទាក់ហ្នឹងទេតាមពិតក្រុមហ៊ុនណាដែលមានច្បាប់ឬក៏អត់មានច្បាប់សួរក្រសួងក្រសួងដឹងទាំងអស់ប៉ុន្តែយើងគិតថាបងប្អូនរត់មករកក្រសួងឬក៏សួរក្រុមហ៊ុនណាស្រួលជាងទី3អាជ្ញាប័ណ្ណតើតើអ្នកអភិវឌ្ឍនឹងមានអាជ្ញាប័ណ្ណឬអត់អាជ្ញាប័ណ្ណបញ្ជីអាជ្ញាប័ណ្ណហ្នឹងមានផ្សព្វផ្សាយនៅក្នុង website របស់និយត្តករនិយត្តករអាជីវកម្មអាចនវត្ថុនិងបញ្ចាំរបស់ក្រសួងសេដ្ឋកិច្ចតែម្ដងអញ្ចឹងបងប្អូនទៅបើកនឹងមើលទៅថាមានបរិយនឹងអត់មានបរិយនឹងអត់បើអត់មានទេមានគម្រោងនឹងអត់ហើយបើអត់មានទេអាហ្នឹងគម្រោងហ្នឹងបានន័យថាអត់ទាន់គ្រប់បំពេញលក្ខខណ្ឌអញ្ចឹងបានហើយគាត់អត់ទាន់បានដាក់តម្កល់ប្រាក់ធានាអីទាំងអស់អញ្ចឹងតែមានរឿងអត់មានស្អីធានាឲ្យបងប្អូនទេពិបាកនាំឲ្យនាំឲ្យមានការលំបាកអញ្ចឹងអញ្ចឹងសរុបទៅមាន3ទី1បានទី1លិខិតអាជ្ញាសាងសង់ទី2បានដីទី3អាជ្ញាប័ណ្ណលក់បាទ បាទ បានដីហើយនឹងលិខិតអាជ្ញាសាងសង់ក្រសួងរៀបចំដែនដីនគររូបវិញ្ញាណនិងសំណង់អ្នកគ្រប់គ្រងបើចង់មកសួរមកសួរបានបើចង់បញ្ជាក់អាជ្ញាប័ណ្ណលក់ក្រសួងសេដ្ឋកិច្ចអ្នកគ្រប់គ្រងបើចង់សួរសួរបានបាទប៉ុន្តែល្អបំផុតគឺសួរក្រុមហ៊ុនខ្លួនឯងហើយបើគេបេបើបេបើគេគេចង់លាក់អានឹងគឺគេមានចេតនាបន្លំយើងហើយដើរចេញទៅ